អគ្គនាយកការរងតូតូកក២រំស្នើឲ្យពិធីកពិធីការណីក្នុងកម្មវិធីពេញចិត្តឬអត់ចេញមុខសំតោសជាសាធារណៈពិធីកពិធីការណីនៅក្នុងកម្មវិធីពេញចិត្តឬអត់របស់ស្ថានីយទូរទស្សន៍ម៉ៃធីវីគឺកញ្ញាជីមីនៃប្រេងនិងឌីជេតបុយត្រូវបានអគ្គនាយកការរងទូរទស្សន៍ជាតិកម្ពុជាតូតូកស្នើឲ្យមានការសំតោសជាសាធារណៈចំពោះបេសំដី ចា chóng, ំអនគ្នាលេងដោយប្រើពាក្យនយោជសុភមអញ្ចឹងទៅធ្វើការនៅតូតូក៏បានក្នុងវីដេអូខ្លីមួយក្នុងកម្មវិធីពេញចិត្តឬអត់កញ្ញាជីមីបាននិយាយស្វាគមន៍ទៅកាន់ទស្សនិកជនដោយបានប្រើពាក្យបែបសុទុនត្រឹមត្រូវថាអនុញ្ញាតជម្រាបសួរវត្តមានរបស់ទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកានកម្មវិធី ឃ្លាមនោះនាងក៏បានហុចក្បាលមីក្រូទៅឲ្យវិជេតប៊ុយនិយាយបន្តថាពេញចិត្តឬអត់ហើយតាប៊ុយបាននិយាយចំអន់ជីមីថានិយាយសុភមល្អណាស់បងអូនជីមីអាចដូរទៅធ្វើការនៅតូតូក៏បានការនិយាយលេងសើចចំអន់បែបនេះឲ្យបានធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍អក្យនេយិកាទូរទស្សន៍ជាតិកម្ពុជានិងជាពិធីការនីជើងចាស់២រំ នឹងបានស្នើឲ្យពិធីកោពិធីការនីទាំង3នេះចេញមកសំទោសនិងបកស្រាយអត្តន័យលេងសើចខាងលើអ្នកស្រីកុចម៉ាវតៃបានបង្ហោះសាសថាខ្ញុំមិនមែនជាមនុស្សល្អអត់ខកមិនដែលចេះខុសឆ្គងនោះទេតែបាត់ពិសោធន៍ការងារជាអ្នកអានជាអ្នកអត្ថាធិប្បាយជាពិធីការនីជាង20ឆ្នាំមកនេះ លមុំអ้ายចែករំលែងជូនបងប្អូនជាអ្នកអធិបາຍជាពិធីកពិធីការនីចំនួនក្រួយបានដឹងខ្លះខ្លះថាតើពិធីកពិធីការនេះត្រូវតែធ្វើអអ្វីខ្លះគឺប្រុងប្រយ័ត្នរាល់ពាក្យពិតនីយស្ដីចែងមកត្រូវដឹងថាវាបានចូលត្រជាអ្នកស្ដាំអ្នកមើលរាប់ពាន់រាប់ម៉ឺនអ្នកក្នុងពេលតែមួយដូច្នេះត្រូវប្រកាសក្នុងចិន គំអុយពែកពេចដែលយើងនិយាយចេញមកខ្លៃជាអាវុធមុខទីចាំថាជាមនុស្សសាធិរណៈគ្រប់យ៉ាងដែលយើងនិយាយយើងសម្តែងចេញទៅអ្នកស្ដាប់អ្នកមើលចង់ឬមិនចង់គេកិននឹងជឿថាវាត្រូវវាល្អគេនឹងយកតាមតាមដូច្នេះត្រូវស្រាវជ្រាវឲ្យច្បាស់មុននឹងនិយាយឬបង្ហាញ ត្រូវចាំថាខ្លួនយើងជាកោសិកាមួយរបស់សង្គមដែលមានឱកាសជាមនុស្សទូទៅក្នុងការជួយសង្គមជាតិតាមរយៈការនិយាយការសម្ដែងចូលរួមអបអររំរក្សាវប្បធម៌ប្រពៃណីទំនៀមទម្លាប់ជាគំរូឲ្យមនុស្សជំនាន់ក្រោយៗស្របតាមពាក្យស្លោកបុរាណមិនយឺតសម័យមិនបរទេចាំថាយើងមិនមែនជាទឡការមិនមែនជាគ្រូបង្រៀនមិនមែនជាគ្រូប៉េន ដាល់កាត់ក្តីដាល់បងរៀននឹងផ្ដាល់ដំโบមានលើការព្យាបាលដល់ប្រិមឹកខ្លួនឡើយយើងត្រឹមជាអ្នកពอม្នោមពាកអអ្វីដាល់ពិតមានអំណះអំណាងត្រឹមត្រូវច្បាស់លាស់ជូនប្រិមឹកបុណោះរក្សាជំហរគណ្ដាលມັນលំអៀងមានហេតុផលមានតល័យកច្បាស់លាស់ចម្ពោះរឿងរ៉ាវដែលលើកឡើងយកមកវិភាគក្នុងកាវិធីរបស់ខ្លួនມັນវេប្រហាឲ្យប៉ះពាល់សិទ្ធិរបស់គេសូមអគុណ ចំណែកលោកស្រីអោលក្ខណាបានបង្ហោះសាស្ត្រដែរថាថាមិនខឹងទេតែមើលហើយមើលទៀតត្រមមិនបានក្នុងនាមជាពិធីការនីមួយរូបរបស់ស្ថាប័នជាតិតូតកខ្ញុំពិតជាសោកស្ដាយដែលពិធីការនិងពិធីការនីកម្មវិធីពេញចិត្តឬអត់របស់ M Thai TV យកតម្លៃនៃអតច្ចរិងសិលធរសុជីវធរក្នុងក្រមវិជាជីវៈរបស់យើងខ្ញុំជាពិធីការពិធីការនី លែងសាច់កំផ្លុកកំផ្លែងខ្ញុំសូមឲ្យបងប្អូនសូមតោះជាសាធារណៈចំពោះសម្ដីដែលបាននិយាយនោះជាចេតនាឬអាចចេតនាក៏ដោយ1ពាកដល់ពិធីក៏និយាយថាសុភមអាចទៅធ្វើការនៅតោតោក៏បានខ្ញុំមិនចាប់កំហុសទេ2ពិធីកាលនេះនិយាយនឹងសំលេងសើញคล้ายគេដាញ់ទៅធ្វើការនៅតោតោក៏បាននិយាយថាមិញคล้ายគេដាញ់នឹង សោមជួយពន្យល់រួមទាំងសំលេងស ਾਇ ចបាននៃធម្មញយ៉ាងណាចំពោះព្រឹត្តិការណ៍របស់អក្យនៃការរោងទាំងពីររូបមហាជននៅមិនទាន់ឃើញពិធីកោពិធីការណីទាំងបីរូបចេញមកបកស្រាយສົមទោសនៅឡើយទេ